exactly what I did 6 years ago. ហើយពួកអីនេះគឺជាអ្វីដែលខ្ញុំធ្លាប់ធ្វើនៅរយៈពេល6ឆ្នាំមុន When price makes a new high, many people think I want to sell because when I catch the top, I can make the most money. This is how people think. ចឹងនៅពេលដែលខ្ញុំឃើញថាវានៅចំណុចមួយដ៏ខ្ពស់ខ្ញុំគិតថានៅពេលដែលនោះហើយគឺខ្ញុំនឹងបានចំណេញច្រើន That's why you click sell. ចឹងនៅពេលនោះហើយបើខ្ញុំចុចលក់ But when price goes up, many people don't like to be wrong. When you click sell and when the market goes up, the market is telling you that you are wrong. ចឹងនៅពេលដែលលោកអ្នកឃើញទីផ្សារឡើងទៅលើហើយលោកអ្នកមិនព្រមចុះចាញ់ទីផ្សារទេលោកអ្នកចង់ឈ្នះទីផ្សារហើយនៅពេលដល់ទៅលើទីផ្សារប្រាប់លោកអ្នកថាលោកអ្នកចាញ់ហើយ But we are human beings. We don't like anything to tell us that we are wrong. ចឹងពួកយើងគ្រាន់តែជាមនុស្សម្នាក់ទាំងអស់គ្នាប៉ុន្តែនៅពេលយើងមិនតែងតែមិនចូលចិត្តឲ្យគេនិយាយថាយើងខុសទេ That's why we sell again. ជាហេតុនេះហើយដែលយើងចុចលក់ម្ដងទៀត When the market goes up even more, it becomes too painful for you to release the position already. ចឹងនៅពេលដែលផ្សារឡើងខ្ពស់ជាងនឹងទៅទៀតវាគឺជាការឈឺចាប់មួយណាស់សម្រាប់ពួកយើងក្នុងការចេញពីទីផ្សារ Because you are losing so much, you don't want to release the position. ចឹងនៅពេលនោះយើងខាតច្រើនហើយដូចហើយដល់ពេលយើងខាតច្រើនយើងមិនចង់បោះបង់បងកន្លែងនឹងចោលទេ You can only hope and pray that the market turns down. ទាំងអ្វីដែលយើងអាចធ្វើបានមានតែបន់ព្រះទេ Do you realize when this happens to you, you become more religious? ចឹងនៅពេលដែលលោកអ្នកនៅពេលដែលហេតុការណ៍ចឹងកើតឡើងលោកអ្នកចាប់ដើមជាអ្នកជឿសាសនា Because when it goes against you, every day you are praying, oh please turn down, please turn down. ចឹងនៅពេលដែលកើតឡើងអញ្ចឹងទៅលោកអ្នកតែងតែបន់ព្រះរាល់ថ្ងៃ You become more religious. លោកអ្នកជឿសាសនាកាន់តែខ្លាំង So this is the wrong way of doing it. This is wrong. នេះគឺជារបៀបដែលខុសទាំងស្រុង This is the right way. នេះគឺជារបៀបដែលត្រូវ When price makes a new high, it will go even higher. នៅពេលដែលទីផ្សារឡើងទៅដល់ចំណុចខ្ពស់ថ្មីមួយវានឹងឡើងទៅទៀត When price makes a new low, it will go even lower. នៅពេលដែលទីផ្សារចុះបង្កើតចំណុចទាបថ្មីមួយទៀតវានឹងចុះទៅទៀត That means what you must do, you must click buy. You must click buy. You must click buy. ចឹងលោកអ្នកត្រូវតែចុចទិញ Sell, sell, sell. ហើយសម្រាប់ពេលផ្សារចុះវិញគឺលក់ I know what question you are going to ask me now. ចឹងខ្ញុំដឹងថាលោកអ្នកនឹងចង់សួរខ្ញុំពីអ្វីវិញ The question you will ask me is Mario, when will it turn down? តើលោក Mario តើពេលណាដែលវាចុះទៅវិញ Because you want to click sell. ពីព្រោះលោកអ្នកចង់ចុចលក់ Let me show you a better way. ខ្ញុំនឹងបង្ហាញលោកអ្នកនៅរបៀបល្អជាងនេះ Nobody knows when the markets will turn. គ្មាននរណាម្នាក់ដឹងថានៅពេលណាដែលទីផ្សារបកមកវិញទេ I want you to trust the system. ខ្ញុំចង់ឲ្យលោកអ្នកជឿជាក់លើប្រព័ន្ធ If you click buy here, maybe you make 5%. នៅពេលដែលលោកអ្នកចុចទិញនៅទីនេះលោកអ្នកប្រហែលជារកប្រាក់ចំណេញបាន 5% Goes up, you make another 5%. ឡើងទៅដល់លើលោកអ្នករកបាន 5% ទៀត Goes up some more, you make another 5%. ឡើងទៅដល់លើទៀតលោកអ្នករកបាន 5% ទៀត At some point, it may turn down. But even if you click buy, you will lose the trade, correct? នៅចំណុចមួយវានឹងចុះមកវិញប៉ុន្តែនៅពេលដែលយើងចុចទិញយើងនឹងខាតមិនចឹង You have already made 15%. Give the market back 5%. You are still up 10%. ចឹងប៉ុន្តែនៅពេលដែលយើងខាតតែ 5% នៅពេលយើងចំណេញយើងទៅពេញ 15% នៅពេលយើងគូទាត់ទៅគឺយើងចំណេញបាន 10% This is how you should trade. Let the stop loss tell you that the trade is turning. ចឹងយើងទៅដាក់ stop loss ទៅដើម្បីឲ្យ stop loss នោះប្រាប់យើងថានៅពេលណាទីផ្សារវាចុះមកវិញ Because you have already made enough money, let the stop loss tell you that the trade is turning down. ចឹងយើងបានចំណេញដល់ទៅ 5-10% ហើយចឹងយើងទុក 5% ទៀតសម្រាប់ការដាក់ stop loss នោះគឺនៅពេលនោះយើងចំណេញបាន 10% ទៅហើយ Same thing, right?
when you click sell, you make 5, you make 5, you make 5. And then if you click sell again, it may turn up. If it turn up, you hit your stop loss, you minus 5, but you already make so much. ក៏ដូចគ្នាដែរសម្រាប់ការលក់វិញយើងចុចលក់បាន5ម្ដងបាន 5% ម្ដងទៀតបាន 5% ម្ដងទៀតបាន 5% ប៉ុន្តែនៅពេលដែលទីផ្សារបកមកវិញយើងដាក់ stop loss 5% វិញយើងបាន 15% តែដក 5% វិញទៅយើងបាន 10% ទៅដែរ This is the reason I say when price makes a new high, it will go even higher. ចឹងបាទខ្ញុំហ៊ាននិយាយថានៅពេលដែលទីផ្សារនៅពេលវាដល់ចំណុចកំពូលថ្មីមួយវានឹងឡើងទៅទៀត When price makes a new low, it can go even lower. នៅពេលដែលផ្សារដល់ចំណុចទាបមួយវានឹងចុះទៅទៀត Never predict where the price is going. You just need to react to how the price moves. យើងមិនគួរទាយថាទីផ្សារទៅណាទេប៉ុន្តែយើងគួរតែធ្វើប្រតិបត្តិការអ្វីមួយនៅពេលដែលឃើញទីផ្សារដើរទៅណា This is a very famous call that I gave on CNBC. ហើយនេះគឺជាអ្វីដែលខ្ញុំនិយាយនៅក្នុង CNBC ដែលមានសារៈសំខាន់នោះ Because I know about momentum theory, I said to buy euro dollar at 1.3762. ចឹងនេះហើយគឺខ្ញុំពេលដោយសារខ្ញុំប្រើ momentum theory នេះគឺខ្ញុំចុច buy នៅចំណុច Many people thought that the euro was going down, but I am the only one who still said buy. ចឹងមានមនុស្សជាច្រើនគេគិតថាលុយ euro នឹងចុះថោកប៉ុន្តែមានតែខ្ញុំមួយទេដែលចុចទិញលុយ euro Now I'm known to give very specific calls on CNBC. ខ្ញុំល្បីឈ្មោះខាងឲ្យចំណុចច្បាស់ៗនៅក្នុង CNBC. So let's look at this example. ចឹងសូមទស្សនាទាំងអស់គ្នា Banks that they are really in prime mode in terms of the Fed having a QE2. So I disagree with that statement. I still feel that the euro dollar is going to be heading upwards, in fact, a lot higher. So I said that I think the euro will go up, in fact, a lot higher. Everyone is saying that the euro will come down. ចឹងមានតែខ្ញុំទេនៅពេលនោះគឺនិយាយថា euro នឹងឡើងថ្លៃជាងមុនប៉ុន្តែអ្នកផ្សេងវិញគឺគេនិយាយថា euro នឹងចុះភាគច្រើនគឺគេនិយាយអញ្ចឹង This was a very famous call because there was a Nobel Prize winner called Joseph Stiglitz. Joseph Stiglitz said the euro will come down. I said the euro will go up. ហើយនេះគឺជាការប្រកាសមួយដែលខ្ញុំប្រើមកគឺវាមានលក្ខណៈល្បីមែនតើដោយសារតែពេលនោះគឺមានលោកម្នាក់គឺគាត់បានទទួលបាន Nobel Prize នេះគាត់និយាយថាលុយ euro គឺនឹងចុះមកវិញ Do you think the euro went up or down? ចុះលោកអ្នកគិតថាលុយ euro ឡើងឬមកក៏ចុះ So I said buy at 1.3762. This was the time of the interview. Momentum theory says when price is at a new high, you need to click buy because it can go even higher. ចឹងដោយតាម momentum theory នៅពេលដែលទីផ្សារឡើងដល់ចំណុចខ្ពស់មួយគឺវានឹងឡើងទៅខ្ពស់ទៀត The uptrend is intact. All you need to do is to draw a trend line, click buy at 137.62. It went up over 500 pips. ចឹងនៅពេលដែលលោកអ្នកឃើញទីផ្សារចឹងលោកអ្នកគ្រាន់តែចាំបាច់ទៅការគូនិន្នាការមួយដែលនិន្នាការឡើងទៅលើហើយលោកអ្នកនឹងដឹងថាតម្លៃវាឡើងទៅណា Let me show you one last theory, then we go for a break, okay? ចឹងនេះគឺជា theory ចុងក្រោយរបស់ខ្ញុំនៅសម្រាប់ថ្ងៃនេះសម្រាប់ session នេះហើយយើងនឹងបានសម្រាប់ទាំងអស់គ្នា There are times when the central banks will intervene in the forex market. វាក្នុងនោះមានពេលដែលធនាគារកណ្ដាលនឹងធ្វើប្រតិបត្តិការនៅក្នុងទីផ្សារ I write for a national newspaper in Singapore. ខ្ញុំសរសេរឲ្យសារព័ត៌មានជាតិរបស់ប្រទេសសិង្ហបុរី I said that the USD JPY will go up because the Bank of Japan is going to step into the market. ចឹងខ្ញុំនិយាយថាលុយ US ដុល្លារនឹងជាមួយលុយយេននឹងឡើងថ្លៃដោយសារតែខ្ញុំដឹងថាធនាគារកណ្ដាលរបស់ប្រទេសជប៉ុននឹងចូលរួមធ្វើសហប្រតិបត្តិចូលរួមប្រតិបត្តិការនៅក្នុងទីផ្សារ I give very specific trade call. Entry price, stop loss, first profit, second profit. ចឹងខ្ញុំឲ្យតម្លៃច្បាស់មួយនៅក្នុងការចូលទីផ្សារនោះ This is about 27th of October. នេះគឺជាប្រហែលជាថ្ងៃទី27ខែ10
I said that the Japanese yen will weaken. ចឹងខ្ញុំនិយាយថាលុយយេនប្រកាសជាអន់ថយ Now, let me explain a bit more. The Japanese yen, hold on. The Japanese economy needs to have a weak currency. សេដ្ឋកិច្ចរបស់ប្រទេសជប៉ុនគឺត្រូវការលុយប្រទេសលុយរូបិយប័ណ្ណរបស់ខ្លួនឲ្យមានតម្លៃទាប The main reason is that Japan exports a lot of goods. គឺកត្តាចម្បងនោះគឺប្រទេសជប៉ុនគឺគាត់នាំចេញនៅផលិតផលជាច្រើន It's like Cambodia. Cambodia exports a lot of garments, a lot of rice, a lot of rubber. ដូចជាប្រទេសកម្ពុជាយើងនាំចេញនៅផលិតផលជាច្រើនដែរ For countries which export a lot, they need their currency to be weak. សម្រាប់ប្រទេសដែលសេដ្ឋកិច្ចពឹងផ្អែកទៅលើការនាំចេញគឺគេត្រូវការរូបិយប័ណ្ណរបស់គេឲ្យមានតម្លៃទាប As an example, if I'm Japan and I'm exporting my goods to all the different countries, I need my currency to be weak so that you can afford to buy my goods. ចឹងនៅពេលដែលបើខ្ញុំជាអ្នកជំនួញផលប្រទេសជប៉ុនវិញខ្ញុំនឹងត្រូវការតម្លៃលុយឲ្យទាបដើម្បីខ្ញុំនាំផលិតផលទៅប្រទេសក្រៅលក់ឲ្យលោកអ្នកទាំងអស់គ្នាក្នុងតម្លៃទាបដូចគ្នា At that point, the Japanese yen was quite strong. So I made a call that the Japanese government will step into the market and weaken the Japanese yen. ចឹងនៅពេលនោះខ្ញុំហ៊ាននិយាយថាធនាគារកណ្ដាលរបស់ជប៉ុននឹងចូលរួមក្នុងទីផ្សារដើម្បីធ្វើឲ្យលុយយេនចុះថោក So if they weaken the Japanese yen, should you click buy or sell dollar yen? ចឹងនៅពេលដែលគេធ្វើឲ្យលុយយេនចុះថោកតើយើងគួរតែចុចទិញឬមួយចុចលក់ Buy is correct because the denominator becomes smaller, the whole fraction goes up, right? ចឹងនៅពេលដែលលោកអ្នកចុចទិញនោះគឺប្រជាត្រឹមត្រូវហើយពីព្រោះអីភាគបែងរបស់យើងកាន់តែតូចធ្វើឲ្យតម្លៃយើងកាន់តែខ្ពស់ So this is the time that I wrote the article. After a few hours, you see the Japanese candle so long. ហើយនេះគឺជានៅពេលដែលនេះគឺជាពេលដែលខ្ញុំសរសេរអត្ថបទនោះហើយប្រហែលម៉ោងក្រោយមកយើងឃើញថានិន្នាការរបស់លុយ US ដុល្លារនិងលុយដុល្លារអាមេរិកនិងលុយយេនគឺឡើងខ្ពស់ So this is an example how the Bank of Japan weakened the Japanese yen, right? If you understand this theory, you must click buy the dollar yen. ចឹងនៅពេលដែលលោកអ្នកយល់ពីគោលការណ៍នេះហើយលោកអ្នកដឹងថាលុយយេនដោយធនាគារកណ្ដាលរបស់ប្រទេសជប៉ុននឹងធ្វើឲ្យលុយយេនចុះថោកលោកអ្នកនឹងចុចទិញ Okay, shall we take a break? តើពួកយើងគួរសម្រាប់ផ្លែទេ Did you enjoy the first session? តើលោកអ្នកពេញចិត្តទេសម្រាប់ Did you learn something? តើអ្នករៀនបានច្រើនទេ Let's give everyone a big hand. សូមចាក់ដៃមួយបាទ Who do I hand over to give them instructions?បងផានិត How long is the break? Okay